ម៉ារីម៉ាជាស្ប្រៃបាញ់សម្រាប់អនាម័យផ្លូវដង្ហើមនាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន Ariyong Pharma Cambodia ប្រមុខរដ្ឋាភិបាលបានមានមោទនភាពចំពោះភាពត្រឹមត្រូវខាងនយោបាយកំណែទម្រង់វិស័យអប់រំសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅតែបង្ហាញមោទនភាពជាខ្លាំងអំពីភាពត្រឹមត្រូវខាងនយោបាយដែលរដ្ឋាភិបាលកម្ពុជាបានផ្ដល់ឱកាសឲ្យគ្រប់គ្រឹះស្ថានសិក្សារបស់រដ្ឋអនុញ្ញាតឲ្យសិស្សនិងនិស្សិតបានសិក្សាដោយបង់ថ្លៃបាទសម្ដេចហ៊ុនសែនបានមានប្រសាសន៍នៅក្នុងឱកាសអញ្ជើញជាអធិបតីភាពដ៏ខ្ពស់ខ្ពស់ក្នុងពិធីប្រគល់សញ្ញាបត្រជូននិស្សិតជ័យលាភីថ្នាក់បញ្ញាបត្រជាន់ខ្ពស់និងបណ្ឌិតនៃសាកលវិទ្យាល័យជាតិគ្រប់គ្រងសរុប 22,778 នាក់នៅមជ្ឈមណ្ឌលសន្និបាតកោះពេជ្រនាព្រឹកថ្ងៃទី23ខែតុលាខែមេសាឆ្នាំ2019សម្ដេចតេជោបានមានប្រសាសន៍ថាបើសិនជាគោលនយោបាយនេះមានមិនមានភាពត្រឹមត្រូវទេនិស្សិតបដិសេធមិនចូលរៀននោះទើបមិនត្រឹមត្រូវហើយបើដឹងថាត្រឹមត្រូវឬមិនត្រឹមត្រូវគឺនិស្សិតមិនបង់ថ្លៃចូលរៀនទោះបីជាមានការបើកចំហយ៉ាងណាក៏ដោយបាទសម្ដេចបានអះអាងថាក្របខ័ណ្ឌគោលនយោបាយដែលបានដាក់ចេញឲ្យឯកជនវិនិយោគទាំងហេដ្ឋារចនាសម្ព័ន្ធនិងការអនុញ្ញាតឲ្យនិស្សិតចូលសិក្សាបង់ថ្លៃនោះ3ប្រភេទ3ប្រទេសមានមួយចំនួនមិនហ៊ានធ្វើតែកម្ពុជាហ៊ានធ្វើជាពិសេសវិទ្យាស្ថានជាតិគ្រប់គ្រងនេះបានចាប់ផ្ដើមអនុវត្តមុនគេតែម្ដងបាទនេះគឺជាមោទនភាពរបស់សម្ដេចតេជោដែលលោកបានមានប្រសាសន៍ថាលោកមានគោលនយោបាយត្រឹមត្រូវក្នុងវិស័យសិក្សាធិការបាទហើយកន្លងមកលោកក៏ជាប់បានមានប្រសាសន៍ដែរថាលោកធ្វើគោលនយោបាយត្រឹមត្រូវក្នុងវិស័យសេដ្ឋកិច្ចបាទក្នុងនោះផងដែរក៏អាយអាដាមបណ្ឌិតលីឆេងបាទព្រឹកមិញក៏ទទួលបានសញ្ញាបត្រពីសាលានីមផងដែរបាទដែលផ្នែកខាងដែលអាយអាដាមទទួលបាននោះគឺបាទជ័យលីភីបាទទទួលបានសញ្ញាបត្រផ្នែកគ្រប់គ្រងពាណិជ្ជកម្មបាទបាទ DBA បាទពីសាកលវិទ្យាល័យជាតិគ្រប់គ្រងផងដែរបាទអបអរសាទរចំពោះអាដាមបណ្ឌិតបាទ